ចឹងគាត់មកចោលជុំជ្រៅនេះធំចឹងអូនខ្ញុំហើយចាហើយកាត់ចឹងជើងហើយបងប្អូននេះកាត់លោកកាត់ជុំគាត់បងប្អូនណាមកកាត់របស់ខ្ញុំចាហើយកាត់ចឹងជើងហើយបងប្អូននេះកាត់លោកកាត់ជុំគាត់បងប្អូនណាបងប្អូនមូលហេតុដែលធ្វើឲ្យឈឺគឺជើងគាត់កុំមកចោលជុំជ្រៅនេះធំចឹងអូនខ្ញុំហើយចាហើយកាត់ចឹងជើងហើយបងប្អូននេះកាត់លោកកាត់ជុំគាត់បងប្អូនណាបងប្អូនមូលហេតុដែលធ្វើឲ្យឈឺគឺជើងគាត់កុំមកចោលជុំជ្រៅនេះធំច